បាទអរគុណបងប្អូនប្រជាពលរដ្ឋបន្តពីសំដាប់ជាមួយនឹងមជ្ឈមណ្ឌលកម្មវិធីបន្តរឿងរបស់យើងទៀតសក្ការីរឿងនៅខេត្តព្រះសីហនុនៅពេលដែលមេឃុំជាបាទមកពីគណៈបក CNLP ហើយបាទស្មានពីគណៈបក CPP ធ្វើឲ្យលោកមិនត្រូវគ្នាទេណាខ្ញុំជឿជាក់ថាមិនត្រូវនឹងមិនមែនមួយថ្ងៃពីរថ្ងៃទេប្រហែលជាគុំម្ដងបន្តិចម្ដងបន្តិចម្ដងទីរហូតដល់ទៅមានការប៉ះទង្គិចគ្នាប្រើមានការថតមានការបាទแชร์តាមបណ្ដាញសង្គម Facebook ជាច្រើនតែម្ដងណាចាក់សម្ដែងឲ្យបងប្អូនប្រជាពលរដ្ឋលោកបានស្ដាប់ហើយយើងងាកមកបាទរកអ្វីដែលជាចំណុចកណ្ដាលតែម្ដងឥឡូវខ្ញុំមើលងាកឲ្យណាហើយខ្ញុំទៅមើលខ្ញុំមើលងាកឲ្យខ្ញុំបានតែខ្ញុំចាក់កាត់មានសិនចាក់សកាត់មើលងាកទេអើឡូឡូបាទទូនីតិភារកិច្ចរបស់គេទៅរក្សាត្រានោះតែបាត់ត្រាលោកលោកឯងចូលរងខ្ញុំដឹងហើយតែខ្ញុំចង់ខ្ញុំក្រែងច្បាប់បានថាកុំឲ្យយកត្រាចេញពីកាត់មែនណាហេឥឡូវមានរឿងអីដែលលោកឯងពីនេត្រាអឺអាហើយចាំខ្ញុំដាក់នៅក្នុងបន្ទប់តាហើយមិនបានមានរឿងអីដែលលោកឯងមកបណ្ដត្រាខ្ញុំណាលើកទី1ណាខ្ញុំឲ្យលោកគ្រូឲ្យមើលនេះបាទដាក់នៅក្នុងបន្ទប់ហើយខ្ញុំនៅក្នុងនោះខ្ញុំមានសិទ្ធិដាក់នៅកន្លែងណាទាំងអស់ថ្ងៃណាខ្ញុំដាក់កន្លែងណាទេថ្ងៃណាដាក់កន្លែងណាទេត្រាខ្ញុំឈ្មោះអត់ដឹងទេឈ្មោះនៅក្នុងនេះថតទឹកនេះយកមើលយកមើលយកមើលទៀតប៉ុនមើលបានតែមួយថ្ងៃហ្នឹងណាអញ្ចឹងមើលហើយអាមានសិទ្ធិបណ្ដត់រាល់ថ្ងៃទេឥឡូវខ្ញុំមើលងាកឲ្យណាហើយខ្ញុំចាំខ្ញុំមើលងាកអើខ្ញុំបានតែខ្ញុំចាក់កាត់មានសិទ្ធិចាក់សកាត់មើលងាកទេឥឡូវបើទូនីតិភារកិច្ចរបស់គេទេរក្សាត្រានោះតែបាត់ត្រាលោកលោកឯងចូលរងខ្ញុំដឹងហើយតែខ្ញុំចង់ខ្ញុំក្រែងច្បាប់បានថាកុំឲ្យយកត្រាចេញពីកាត់មែនណាហេឥឡូវមានរឿងអីលោកឯងពីនេត្រាអើហើយចាំខ្ញុំដាក់នៅក្នុងបន្ទប់តាហើយមិនបានមានរឿងអីដែលលោកឯងមកបណ្ដត្រាខ្ញុំណាលើកទី1ណាខ្ញុំឲ្យលោកគ្រូឲ្យមើលនេះបាទដាក់នៅក្នុងបន្ទប់ហើយខ្ញុំនៅក្នុងនោះខ្ញុំមានសិទ្ធិដាក់នៅកន្លែងណាទាំងអស់ថ្ងៃណាខ្ញុំដាក់កន្លែងណាទេថ្ងៃណាដាក់កន្លែងណាទេត្រាខ្ញុំឈ្មោះអត់ដឹងទេឈ្មោះនៅក្នុងនេះថតទឹកនេះយកមើលយកមើលយកមើលទៀតប៉ុនមើលបានតែមួយថ្ងៃហ្នឹងណាអញ្ចឹងមើលហេតុអីអាមានសិទ្ធិបណ្ដត់រត់ហើយបង្គំដាច់គុណខំពលឿមពីចង្ងាយចម្រើនពរអ្នកទាំងអស់គ្នាចម្រើនពរកញ្ញារាស្័យនិងចម្រើនពរខ្ញុំបាទរតនាដែរចឹងឃើញថានៅពេលដែលលេចឡើងនៅវីដេអូលោកមេឃុំថ្មីមកពី CNRP ជំទុកមកពី CPP ហើយរឿងនេះនៅសង្កាត់ទី1ក្នុងក្រុងសៀមរាបឃើញថាមានការជជែកវែកញែកគ្នាច្រើនតាក់ទងថាស្មានមានទូននីតិអីចៅសង្កាត់នឹងមានទួនីតិអីចឹងមកតាមខ្ញុំបានដឹងខ្លះខ្លះដែរទោះបីជាខ្ញុំមិនមែនវាស្មានឬក៏មិនមែនឃុំឬធ្វើការខាងនឹងក៏ដោយចាណាបាទហើយខ្ញុំបានដឹងស្មានគឺជាលេខាលេខាបាទស្មានព្រះលេខាអាចមានសិទ្ធិទុកដាក់ឯកសារកានត្រារបស់ក្រុមប្រឹក្សាឃុំសង្កាត់ហើយចៅសង្កាត់គឺជាប្រធានក្រុមប្រឹក្សាឃុំសង្កាត់តំណាងដោយអាណត្តិដែលបងប្អូនប្រជាពលរដ្ឋបោះឆ្នោតឲ្យចឹងស្មានមិនមានសិទ្ធិអីឡើយក្នុងការសម្រេចទៅលើអ្វីមួយលូត្រាតែក្រុមប្រឹក្សាប្រកុលសិទ្ធិឲ្យនេះគឺជាទួលនីតិរបស់ស្មានចឹងតកតងនឹងករណីនេះខ្ញុំក៏មិនហ៊ានលើកឡើងថាខាងណាខុសខាងណាត្រូវដែរចាខ្ញុំក៏មិនហ៊ានលើកឡើងខាង CPP ខុសឬក៏ CNLP ក៏ខុសដែរប៉ុន្តែបើខ្ញុំឬក៏បងប្អូនប្រជាពលរដ្ឋលោកក្រឡេកមើលក្នុងបណ្ដាញសង្គម Facebook ឯនោះវិញអ្នកដែលគាត់ស្រឡាញ់ CPP គាត់យកទៅវាយប្រហារ CNLP អ្នកដែលស្រឡាញ់ CNLP គាត់យកវីដេអូនេះទៅវាយប្រហារ CPP ដោយលើកឡើងនៅហេតុផលនិងទៀកហើយក៏រៀងខ្លួនហើយបងប្អូនបានឃើញនៅក្នុងបណ្ដាញសង្គម Facebook ផ្ទាល់តែម្ដងហើយរឿងដែលមេឃុំជំទុកមេឃុំស្មៀនគាត់មិនត្រូវគ្នាតាំងពីប្រកាសមុខតំណែងមកហាក់បីដូចជាคล้ายជាប្រធានបទដ៏ក្តៅក្រគុំសម្រាប់បងប្អូនប្រជាពលរដ្ឋចឹងបងប្អូនប្រជាពលរដ្ឋដែលនៅសង្កាត់លេខ1ឬក៏សង្កាត់ជាច្រើនទៀតលោកចោតជាសំណួរទៅកាន់ឪពុកម្តាយរបស់គាត់ដែលជាមេសង្កាត់ដែលជាស្មៀនដែលជាជំទុកថា
តើគាត់បោះឆ្នោតនេះសម្រាប់ឲ្យពួកគាត់ឆ្លួរប្រកែកគ្នាឬក៏បោះឆ្នោតនេះដើម្បីឲ្យពួកគាត់រួមគ្នាដើម្បីបម្រើជាតិណាកញ្ញាទាំងស្រីបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋគាត់ខំណាស់ខាងបងបងរោងចក្រទោះបីជាថាកែឲ្យឈប់មួយថ្ងៃឬក៏កាត់តែខែក៏ដោយខាងបងបងធ្វើការនៅរាជធានីភ្នំពេញបងបងកម្មករសំណងឬក៏ការងារអីបំពេញរកស៊ីតាមរៀងខ្លួនសុខចិត្តឈប់សម្រាកដើម្បីមកជ្រើសនៅតំណាងរបស់ខ្លួនបម្រើទៅភូមិឃុំរបស់ខ្លួនកុំឲ្យមានបញ្ហាណាបញ្ហាភូមិណាឃុំណាដែលល្អទៅឃើញថាមេឃុំមេភូមិបានជាប់ឆ្នោតតំណាងអាណត្តិសាថ្មីប៉ុន្តែបើឃុំភូមិណាមិនល្អទៅក៏បាត់បង់ទៅខ្លាចជាអនុឬក៏ជំនួយការអីចឹងចឹងទៅដែលបងប្អូនបានឃើញណាបងប្អូនបានឃើញអញ្ចឹងបងប្អូនក៏ចំណាយពេលច្រើនណាស់ដើម្បីបោះឆ្នោតជ្រើសតំណាងរបស់គាត់ដើម្បីបម្រើពួកគាត់បើសិនបានក្នុងភូមិហ្នឹងមិនបានជាលោកចៅសង្កាត់ក៏បានជាជំទុកអីដែរណាចាជំទុកទី1ជំទុកទី2ជំទុកទី3នៅពេលដែលមាននៅរូបភាពបែបនេះកំពុងតែកើតឡើងបន្តិចម្ដងបន្តិចម្ដងនៅក្នុងសង្គមកម្ពុជាតើនឹងជាអត្តពលអាក្រក់យ៉ាងម៉េចខ្លះដល់យុវវ័យឬក៏ទំពាំងស្នងឫស្សីចំនួនក្រោយក្រោយយ៉ាងមានបងប្អូនក៏លើកឡើងថាចាគាត់ថាសំដីស្មៀនហ្នឹងដាក់ចៅសង្កាត់ប៉ុណ្្នឹងហើយចូលតម្រុំនិយាយដាក់វិជាបរន្តអញ្ចឹងយើងលើកនេះមិនមែនចង់កាន់ជើងខាងជំទុកឬក៏មិនចង់កាន់ជើងខាងលោកមេឃុំអីទេណាអត់កាន់ជើងទេអត់កាន់ជើងទាំងពីរប៉ុន្តែយើងជាចាស់យើងជាទុំយើងជាអ្នកកាន់ការងារមួយនៅក្នុងភូមិនៅក្នុងឃុំគួរតែមានស្មារតីរួបរួមគ្នាមួយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋឬក៏ខ្ញុំនេះដែលរស់នៅក្នុងភូមិឃុំនោះណានេះចា៎ឃើញគោរពណានៅសក្តីថ្លៃថ្នូរទាំងអស់ដែលលោកមេភូមិមេឃុំចៅសង្កាត់ស្មៀននឹងគាត់បានធ្វើចា៎មុននឹងបោះឆ្នោតយើងឃើញថាបាទពួកគាត់ឬក៏បកនយោបាយមួយមួយនឹងលោកតាំងសរសៃកដាក់គ្នាណាតាំងសរសៃកដាក់គ្នាណាពេលខ្លះនឹងបាទក្បែរគ្នាអត់បានទេពេលជ្រៀងគ្នាទៅវិញទៅមកទៅវិញទៅមកហើយសង្ឃឹមថានៅពេលដែលការបោះឆ្នោតភូមិសង្កាត់ចប់បាទអ្នកដែលជាប់ទាំងអស់លោកពូអ្នកមីអ៊ំស្រីបាទណាគាត់ជាប់ទាំងអស់គាត់ងាកពីការមើលមុខគ្នាមិនត្រង់ពេលដែលឃោសនាបោះឆ្នោតឲ្យមកធ្វើការទៅលើបាទຕົកមួយថាຕົករួមតែម្ដងចា៎នេះខ្ញុំសង្កេតឃើញបងប្អូនមួយចំនួនមួយចំណុចតូចគាត់នៅពេលដែលគាត់កាន់នៅគណៈបកផ្សេងផ្សេងគ្នាចាគាត់មិនបានគាត់ភ្លេចគិតថាទោះបីគាត់កាន់គណៈបកនេះពីគេមកខាងទៀតកាន់គណៈបកផ្សេងក៏ដោយគាត់ភ្លេចគិតថាគាត់គឺជាខ្មែរហើយគឺឲ្យតែកាន់គណៈបកផ្សេងគ្នាគាត់ចាប់ផ្ដើមមានចិត្តមួយមិនចូលចិត្តគ្នាមិនពេញចិត្តគ្នាតែម្ដងឬក៏ស្អប់តែម្ដងមានរហូតដល់ប្តីប្រពន្ធខ្លះនឹងដោយសារប្តីកាន់គណៈបកប្រជាជនប្រពន្ធកាន់គណៈបកសង្គ្រោះជាតិរហូតដល់មានការប្រាំអំពើហិង្សាវាយតប់គ្នាទៀតអញ្ចឹងខ្ញុំលើកព័ត៌មាននេះមកគឺខ្ញុំមិនកាន់ជើងទៅលើស្មៀនក៏ខ្ញុំមិនកាន់ជើងទៅលើមេភូមិដែរបើសិនជាខ្ញុំកាន់ជើងទៅលើបុគ្គលណាមួយឧទាហរណ៍ខ្ញុំកាន់ជើងទៅលើស្មៀនអ្នកដែលស្រឡាញ់ស្មៀនលោកនវីបហាមកខ្ញុំភ្លាមថាលោករតនាលោកមានបានមើលឲ្យច្បាស់ជាក់នឹងភ្នែកតេទៅសួរដល់ស្មៀនឬក៏ណាអ្នកដែលបានដឹងរហ័សការនោះបានជាលោកលើកថាខាងស្មៀនខុសអញ្ចឹងណាបាទខ្ញុំកាន់ជើងមេភូមិបាទខាងដែលស្អប់លោកមេភូមិឬក៏ស្រឡាញ់លោកមេភូមិច្បាស់ណាជីវីប្រហាខ្ញុំមិនខានអញ្ចឹងខ្ញុំមិនកាន់ជើងទាំងពីរទេគ្រាន់តែចង់ឲ្យរកចំណុចមួយដែលរួមពីព្រោះទាំងបងស្រីស្មៀនទាំងលោកមេឃុំគាត់ត្រូវធ្វើការជាមួយនឹងគ្នារាល់ថ្ងៃចា៎រាល់ថ្ងៃតែម្ដងពិភាក្សាដេញដោលរោគអវ័យដែលល្អជូនបងប្អូនប្រជាពលរដ្ឋអញ្ចឹងបើគាត់ឆ្លោះគ្នាបែបនេះហើយតើសង្ឃឹមថាគម្រោងនឹងធ្វើឲ្យភូមិឃុំរបស់គាត់សុខសុវត្ថិភាពឲ្យភូមិឃុំរបស់គាត់រីកចម្រើនអាចធ្វើទៅបានអត់
អាចធ្វើទៅបានអត់ចាណាបងប្រាឲ្យខោមានខោសូសចឹងដូចបងប្អូនប្រជាពលរដ្ឋលោកបានឃើញចឹងណាខ្ញុំអត់ចង់ទេហើយក៏ខ្ញុំមិនចង់លើកឡើងច្រើនពីតកតងនឹងគណៈបកនយោបាយដែរខ្ញុំលើកពីកបងប្អូនដែលមិនគាំទ្រកហ្នឹងគាត់ខឹងគាត់ស្ដីបន្ទោសមកកាន់ខ្ញុំរតនាខ្ញុំលើកពីខក៏បងប្អូនមិនសប្បាយចិត្តដែរចឹងខ្ញុំសូមនិយាយរួមនិយាយរួមសូមឲ្យបងប្អូនប្រជាពលរដ្ឋលោកដែលស្រឡាញ់គណៈបកទាំងអស់សុំគុំស្រឡាញ់ដោយលំអៀងស្រឡាញ់ដល់កាក់មុខឲ្យសោះត្រូវតែចេះមើលសម្លឹងវែងឆ្ងាយដកចិត្តមកកណ្ដាលទាំងអស់បើគណៈបកដែលយើងស្រឡាញ់លោកធ្វើនៅទង្វើអ្វីដែលមិនគប្បីចូលរួមរិះគន់ចាគុំគណៈបកដែលយើងស្រឡាញ់ណាគុំគណៈបកដែលយើងស្រឡាញ់ហើយធ្វើខុសហើយយើងនៅតែគ្រប់ត្រួតខ្លងមកមិនឃើញចឹងក្នុងបណ្ដាញសង្គម Facebook គាត់លាបពណ៌ឬក៏មិនលាបពណ៌ទេខ្ញុំមិនដឹងទេប៉ុន្តែសកម្មភាពមួយគាត់ឃើញច្បាស់ថាអ្នកដែលគាត់គ្រប់ត្រហ្នឹងកំពុងតែប្រព្រឹត្តនៅអំពើមួយដែលមិនអាចទទួលស្គាល់បានមិនចេះធ្វើការជាក្រុមណាមិនចេះណាយល់អារម្មណ៍គ្នាមិនចេះរួមសហការគ្នាដើម្បីប្រយោជន៍បងប្អូនប្រជាពលរដ្ឋទេគាត់ឃើញខុសចឹងហើយណាគាត់នៅតែប្រឹងយកវីដេអូហ្នឹងមកនិយាយក្នុងន័យផ្សេងឬក៏មុខណាផ្សេងដើម្បីលាបពណ៌ដល់ដឹងថាអ្នកដែលគាត់កំពុងតែគ្រប់គ្រងបានប្រព្រឹត្តនៅអំពើខុសហើយនេះហើយជាការស្រឡាញ់ដែលគ្រប់គ្រងហើយគំនិតថាការស្រឡាញ់ដែលគ្រប់គ្រងហ្នឹងគឺយើងនឹងទៅរកក្តីវិនិច្ឆ័យមួយហើយណាក្លងមកមិនបាច់និយាយទៅលើបញ្ហាគណៈបកទេភេទមួយចំនួនឬក៏តារាចម្រៀងមួយចំនួនណាតែគាត់បានស្រឡាញ់ទោះបីជាច្រៀងយ៉ាងម៉េចក៏ដោយឬក៏ធ្វើការងារណាសង្គមមួយដែរបងប្អូនប្រជាប្រដ្ឋលោកមិនសាទរក៏ដោយណាគ្រប់គ្រងអូបងធ្វើចឹងល្អណាស់បងចឹងល្អណាស់បាទការគ្រប់គ្រងរបស់គាត់ហាក់បីដូចជាជ្រួញជីក្លូចូលឡានចឹងជីក្លូចូលឡានចឹងចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋអាចខលដល់ជាមតិយោបល់បានតាមលេខទូរស័ព្ទ096ការ៉េ6557យើងងាកមកកាន់បងអាលិចអែននោះវិញគាត់បានលើកឡើងផងដែរថាគួរឲ្យស្ដាយណាស់ចំពោះបាទកាយវិការរបស់ស្មៀននាំឲ្យមានបាទផលប៉ះពាល់ដល់ថ្នាក់ដឹកនាំកំពូលនាំឲ្យបាត់បង់នៅស្លឹកឆ្នោតនាពេលខាងមុខបាទអញ្ចឹងសម្រាប់ខ្ញុំខ្ញុំក៏មិនហ៊ានដែរបងយើងអត់ដឹងថាតើនៅពេលដែលមានការឆ្លោះនិងមានការថតបង្ហោះបែបនេះតើមានរឿងអីពីក្រោយផងទេបងអាលិចអញ្ចឹងខខ្ញុំមិនហ៊ានថាជាកំហុសស្មានឬក៏ជាកំហុសមេឃុំណាកំហុសមេឃុំបាទបងជាសម្បត្តិបងថាខ្ញុំលំអៀងហើយលោកនិយាយលំអៀងហើយលោកអញ្ចឹងបងអាចលើកទេបងណាបងអាចលើកថាលោករតនាលោកនិយាយលំអៀងទៅលើអ្វីតើខ្ញុំកាន់ជើងស្មៀនអត់តើខ្ញុំកាន់ជើងមេភូមិអត់មេឃុំអត់និយាយប្រហែលជាកន្លះម៉ោងហើយបងខ្ញុំបានប្រាប់ទៅបងប្អូនប្រជាពលរដ្ឋហើយប្រាប់ទៅបងខ្ញុំមិនដឹងថាបងទើបតែចូលស្ដាប់ TNM ទេឬក៏បងទើបតែស្គាល់ TNM នៅខណៈពេលនេះទេបងខ្ញុំបាននិយាយថាវីដេអូនេះខ្ញុំមិនធ្វើការចោទប្រកាន់ទៅលើមេភូមិឬក៏មេឃុំទេចាណាប៉ុន្តែខ្ញុំចង់ឲ្យគាត់ធ្វើការដល់ការងាររួមមួយពីព្រោះឋានៈរបស់គាត់តួនាទីរបស់គាត់ត្រូវបានបងប្អូនប្រជាប្រដ្ឋលោកបោះឆ្នោតឲ្យដើម្បីបម្រើការងាររបស់គាត់បើសិនជាគាត់ឆ្លោះគ្នាអញ្ចឹងតើការងារឬក៏បច្ច័យនៅក្នុងភូមិឃុំរបស់គាត់ទៅជាយ៉ាងម៉េចទៅជាយ៉ាងម៉េចណាបាទបើសិនជាខ្ញុំលំអៀងទៅលើមេទៅលើស្មៀនណាខ្ញុំនិយាយថាស្មៀនធ្វើចឹងមិនត្រូវទេណាឬក៏លំអៀងទៅលើលោកមេភូមិណាអាងខ្លួនជាប្រុសឃើញស្រីនៅម្នាក់ឯងរត់ចង់រស់រឿងគ្នាណាចឹងទើបបងអាចលើកឡើងថាខ្ញុំលំអៀងណាបងណាបងលើកឡើងថាខ្ញុំលំអៀងធម្មតាបងអ្នកដែលមិនធ្វើស្រួលណាស់បងអង្គុយតែផឹកស្រាអង្គុយទៅលេងវាហើយចាំតើមើល Facebook ចាំថា comment ហើយនឹងស្រួលណាស់ប៉ុន្តែខ្ញុំអ្នកនិយាយណាបងណាខ្ញុំព្រឹកព្រៀងណាស់
មិនចង់ឲ្យមានការលំអៀងឬក៏មិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋក៏លើកមកថាខ្ញុំលំអៀងទេអ្វីដែលខ្ញុំនិយាយខ្ញុំបានប្រាប់ពីដំបូងហើយឬក៏បងកាត់យកមួយម៉ាត់ពីរម៉ាត់របស់ខ្ញុំមិញណាប្រហែលជាបងស្ដាប់ថាអញ្ចេះស្ដាប់ថាគុំសលបៈមួយដែលកាក់មុខពេកណាទោះបីជាឃើញទង្វើរបស់គាត់អាក្រក់ដែរនៅតែស្រឡាញ់ណាប្រហែលជាបងគិតនៅចំណុចហ្នឹងប៉ុន្តែបើសិនជាបងណាបាទបងបងស្ដាប់ពីដំបូងប្រហែលជាអត់ចឹងទេអរគុណបាទខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋគាត់គាំទ្រអ្នកខ្លះទៅគាំទ្រស្មៀនអ្នកខ្លះទៅក៏គាំទ្រណាទៅលើលោកមេឃុំប៉ុន្តែសម្រាប់ខ្ញុំបងប្អូនប្រជាពលរដ្ឋបងប្អូនអាចឃើញឪពុកម្ដាយទេឃើញកូនឆ្លោះគ្នាឃើញកូនឆ្លោះគ្នាចាណាគាត់ដឹងថាកូនកឬក៏កូនខខុសហើយប៉ុន្តែកូនទាំងពីរហ្នឹងត្រូវរស់នៅជាមួយគ្នារហូតដល់មានប្តីប្រពន្ធទើបចាក់ចែងបែកផ្ទះបែកអីវិញហ្នឹងទៅណាបើយើងកាន់ជើងកខាងខគាត់មិនអន់ចិត្តអញ្ចឹងគាត់រស់នៅជាបងប្អូនក្នុងក្រុមគ្រួសារហ្នឹងរស់នៅមិនបានទេអញ្ចឹងក្នុងនាមជាឪពុកម្ដាយឬក៏ក្នុងនាមជាអ្នកសារព័ត៌មានបាទធ្វើម៉េចបើយើងជាបងគេណាត្រូវមានចិត្តធ្ងន់បន្តិចទៅទៅលើប្អូនណាណានៅយើងទៅនិយាយមិនប្អូនណាយើងប្អូនគេណាកូនណាកុំរົບរឿងបងហើយបាទយើងគ្រប់ទៅនិយាយអញ្ចឹងខ្ញុំជឿជាក់ថាអ្នកទាំងពីរប្រកាសជាស្រឡាញ់គ្នាដោយសារតែឪពុកម្ដាយអត់លំអៀងទៅលើបុគ្គលណាមួយទេណារឿងកន្លងឡើងដែលបងប្អូនបានឃើញបានតាមដានទស្សនាឪពុកឬក៏កូនឪពុកពេលខ្លះក៏មានការសម្លាប់ឪពុកក៏មានដែរដោយសារតែមានការលំអៀងអញ្ចឹងយើងឃើញថាគាត់ទាំងពីរឆ្លោះគ្នានៅថ្ងៃនេះបើសិនជាប្រិយមិត្តឬក៏មហាជនគាត់ស្នងពោឃើញក្នុងខមមិនអញ្ចឹងណាគាត់ស្នងពោបាទបងមេឃុំក៏ដូចជាស្មៀនណាដឹងហើយថាបងទាំងពីរសុទ្ធតែធ្វើការដើម្បីប្រយោជន៍ជាតិដើម្បីប្រយោជន៍បងប្អូនប្រជាពលរដ្ឋហើយលោកដែលគាត់បោះឆ្នោតឲ្យបងបងទាំងអស់ហ្នឹងណាសុទ្ធតែបាទដើម្បីបំរើប្រយោជន៍របស់គាត់ទាំងអស់ណាអញ្ចឹងបងមានរឿងអីទេទូយើងពិភាក្សានិយាយចែកគ្នាទៅខ្ញុំជឿជាក់ថាស្អែកគាត់មើលមុខគ្នាហើយណារឿងมันจะធំប្រហែលទេប៉ុន្តែនៅពេលដែលបាទរូបភាពទាំងនេះបានបង្ហោះក្នុងបណ្ដាញ Facebook បងបងមួយចំនួនដែលគាត់ទោះបីជាខាងខ្ញុំខាងគាត់ស្រឡាញ់ហ្នឹងណាខុសយ៉ាងណាក៏ដោយក៏គាត់នៅតែគ្រប់គ្រងគាត់នៅតែគ្រប់គ្រងដល់ពេលដែលគ្រប់គ្រងมันមានដំណោះដល់ស្រ័យណាមួយទៅឃើញថារឿងក៏កាន់តែធំកាន់តែធំណាកាន់តែធំណាអរគុណសម្រាប់បងប្អូនប្រជាពលរដ្ឋដែលមើលខមមិននេះកញ្ញារៀងសីក៏មើលខមមិនដែរណាអញ្ចឹងដូចបងបុផាមានជ័យចង់ដឹងរឿងពិតគួរចោះយកព័ត៌មានដល់កន្លែងទើបច្បាស់លាស់អញ្ចឹងហើយបងបុផាមានជ័យណាដែលខ្ញុំបានលើកឡើងហើយលើកឡើងទៀតបងប្អូនប្រជាពលរដ្ឋដែលគាត់ខមមិនស្អប់មេឃុំស្អប់ស្មៀនលោកមិនបានដឹងរឿងពិតនៃអ្នកទាំងពីរទេថាកន្លងមកតើគាត់បាទមានការឃ្នៀងឃ្នាស់ឬក៏ទាស់ចិត្តទូមនុស្សអីខ្លះបានគាត់ឈានដល់ដំណាក់កាលហ្នឹងបានគាត់រហូតដល់មានអ្នកថតនៅរូបភាពទៀតចាបាទយើងក៏ដឹងទេអរគុណសម្រាប់បងទីទីកថាទូនាទីស្មៀននិងមេឃុំណាមួយធំជាងបាទដឹងហើយច្បាស់បងដឹងតាមេឃុំមានសិទ្ធធំជាងបាទស្មៀនហើយខ្ញុំក៏ដឹងដែរប៉ុន្តែបើសិនក្នុងកន្លែងធ្វើការណាមួយណាមានតែខ្ញុំធំជាងគេមានតែខ្ញុំធំជាងគេអញ្ចឹងស្ដាប់ខ្ញុំទាំងអស់ពាក្យថាមានតែខ្ញុំធំជាងគេស្ដាប់ខ្ញុំនេះទាំងអស់ហើយដែលធ្វើអង្គភាពមួយឬក៏កន្លែងធ្វើការមួយហ្នឹងបាទឈានទៅរកការបែកបាក់គ្នាចាសំខាន់គឺមិនមែនថាយើងជាប់ជាមួយខ្ញុំយើងធំជាងគេយើងបញ្ជាគេតាមចិត្តប្រើគេខុសគោលដៅឬក៏ប្រើពាក្យសម្ដីមិនសមរម្យឬក៏មិនគោរពទៅតាមគេហៅថាមេមិនចេះខុសឬក៏យើងកូនចៅគេយើងធ្វើការយូរជាងគេមុនគេមកផ្សេងយើងមិនពេញចិត្តយើងរកវិធីឈ្លោះរកវិធីធ្វើបាបអីគ
គឺយើងកំភ្លេចយើងត្រូវតែគិតថាយើងគឺជាខ្មែរណាទោះបីជាបងមកពីគណៈបកណាក៏បងនៅតែជាឈាមជ័រខ្មែរសង្ឃឹមថាបងបងស្រីនិងលោកពូចារួមរួមគ្នាយ៉ាងណាគឺដើម្បីប្រយោជន៍រួមប្រយោជន៍ជាប្រវត្តិបងស្រីនិងលោកពូគឺជាឪពុកម្ដាយនៅក្នុងភូមិឃុំនៅសង្កាត់របស់បងហើយអញ្ចឹងបើសិនជាឪពុកម្ដាយមិនត្រូវគ្នាកូនពេលមានបញ្ហាមិនដឹងថាគួរទៅរកអ្នកណាទេចាអរគុណសម្រាប់បងបងជាពិសេសនឹងច័ន្ទតារាបាទគាត់បានលើកឡើងចំពោះអ្នកកាប់មុខមួយចំនួនពិបាកនិយាយគ្នាណាស់ខ្ញុំមិនបានលើកឡើងថាអ្នកណាទេប៉ុន្តែសម្រាប់អ្នកពេញចិត្តដោយលំអៀងហ្នឹងគឺពិបាកនិយាយគ្នាមែនតើតែដងពិបាកនិយាយណាស់បាទពិបាកនិយាយមែនតើតែដងទោះបីជាបាទឃើញបាទខ្លួនយើងឬក៏ក្រុមការងាររបស់យើងខុសហើយនៅតែគ្រប់គ្រងណានឹងគឺជាចំណុចមួយដែលមិនគួរតែម្ដងអញ្ចឹងរឿងនេះបងប្អូនប្រជាពលរដ្ឋខ្ញុំគិតថាមិនមែនជារឿងធំណាស់ណាទេមិនមែនជារឿងធំណាស់ណាទេយើងអាចនិយាយគ្នាបានគ្រាន់តែរឿងត្រារឿងអីបាទឯកសារពភាសារួមគ្នាទៅណាភាសារួមគ្នាទៅកុំឲ្យនៅពេលដែលឃោសនាបោះឆ្នោតគណៈបកនិមិត្តមួយហាក់បីដូចជាបាទខំថ្មិញសង្គ្រឹតគ្នាណាដល់ពេលធ្វើការសង្គ្រឹតគ្នាដែរចុះបើសិនជាគាត់សង្គ្រឹតអញ្ចឹងណាកញ្ញារាំងស្អីណាចាបើសិនជាគាត់សង្គ្រឹតអញ្ចឹងឧទាហរណ៍ផ្លូវមួយផ្លូវមួយត្រូវមានការយល់ព្រមប្រមាណសម្លេងឬប្រមាណសម្លេងអញ្ចឹងណាណា3សម្លេងឬ2សម្លេងអញ្ចឹង5ឬក៏50បូក1អញ្ចឹងទៅចុះបើគាត់អត់ត្រូវគ្នាផងហើយផ្លូវថ្នល់នឹងអាចធ្វើមិនទៅកើតទៅគាត់សង្ឃឹមថាអេប្រហែលជាមានឃុំថ្មីមានភូមិថ្មីគាត់ធ្វើផ្លូវហ្នឹងណាគាត់សន្យាថាធ្វើផ្លូវហ្នឹងដល់ពេលគាត់អត់ត្រូវគ្នាមានអីផ្លូវຕົកចោលដែរបងប្អូនជាប្រលូតលោកលំបាកដល់ដែរហ្នឹងអញ្ចឹងតាក់តងជាមួយនឹងបញ្ហានេះដែរបាទតាក់តងនឹងបញ្ហានេះដែរសម្រាប់បងសាមីជេមណាសាមីជេមគាត់ថានៅចំកណ្ដាលចៅសង្កាត់ក៏ខុសស្មានក៏ខុសគាត់គ្រាន់តែចង់មើលចង់ឲ្យគាត់មើលទៅហើយចៅសង្កាត់គួរប្រាប់ឬក៏និយាយធម្មតាទៅថាសូមមើលត្រាវាចប់បាត់ទៅហើយបាទអរគុណសម្រាប់បងសាំមីជេមីសដែលលោកស្ថិតនៅកណ្ដាលបាទគឺការសម្របសម្រួលគ្មានអីទេបងអើយមានតែយើងខ្មែរនិងខ្មែរទេណាបាទបាទស្ដាប់នឹងខ្មែរនឹងខ្មែរទេអញ្ចឹងបើសិនជាបងបើសិនជាភ្លើងកំពុងតែឆេះហើយយើងយកសាំងទៅដុតតើវានឹងឆេះយ៉ាងណាទៅបើសិនជាសមាជិកគ្រួសារយើងកំពុងតែឆ្លោះគ្នាយើងទៅបន្ថែមភ្លើងទៀតយ៉ាងណាទៅណានៅពេលដែលគូសង្សារមីគូលោកឆ្លោះយើងភ័ក្រយើងទៅចាក់រុកពីក្រោយទៅយ៉ាងណាទៅចាណាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ដែលលោកជាប់ជាមេភូមិមេឃុំឬក៏ស្មានជំទុកអីសូមលោកបាទធ្វើការរួមគ្នាទាំងអស់រួមគ្នាទាំងអស់អញ្ចឹងបន្ទាប់ពីមានរឿងរកម្មរកុសបាទជាច្រើនតាក់ទងនឹងមេភូមិមេឃុំគាត់មិនត្រូវគ្នាសោះខណៈពេលហ្នឹងដែរសម្រាប់អង្គភាពប្រឆាំងអំពើពុករលួយបានចេញលិខិតបាទប្រកាសឲ្យមេឃុំចៅសង្កាត់ថ្មីទូទាំងប្រទេសទាំងអស់ប្រកាសទ្រព្យសម្បត្តិនិងប្រាក់បំណុលរបស់ខ្លួននិងប្រាក់បំណុលរបស់ខ្លួនដែរចា៎អញ្ចឹងយើងអាចគិតថានេះគឺជារឿងថ្មីផងណាកញ្ញារឿងស្អីណាកញ្ញារឿងស្អីចា៎បាទនិយាយថានេះគឺជារឿងថ្មីដែរអញ្ចឹងបងប្អូនប្រជាពលរដ្ឋលោកតែងតែមានក្តីចងល់ណាហេតុអីក៏ភូមិខ្ញុំទោះបីជាមេភូមិទោះបីជាមេឃុំគាត់ដោថ្មីក៏ដោយក៏ហេដ្ឋារចនាសម្ព័ន្ធក៏ផ្លូវថ្នល់នៅក្នុងភូមិឃុំរបស់ខ្ញុំក៏នៅដដែលតើហេតុអ្វីទៅហេតុអ្វីទៅចឹងពេលខ្លះហ្នឹងអត់មានថវិកាទេក៏ពិបាកនឹងបន្ទោសលោកមេភូមិមេឃុំដែរណាមានពីរករណីនៅក្នុងរឿងនេះផងដែរអាចលោកមេឃុំមេភូមិហ្នឹងអត់មានថវិកាជួសជុលភូមិរបស់គាត់ឬក៏បញ្ហាទី2ហ្នឹងមានលុយហើយប៉ុន្តែបាទ
ធ្លាក់ក្នុងហោប៉ៅបាត់ទៅណាធ្លាក់ក្នុងហោប៉ៅបាត់ទៅដោយសារតែនៅខាងក្រុមនឹងខាងគ្រួសារនោះស្រួលនិយាយគ្នាសារគ្នាយើងអញ្ចឹងតម្លាក់លុយ 10,000 ឯងមកម្នាក់ទៅ 2,000 ហើយបាត់ហើយណាអញ្ចឹងដល់ពេលអាណត្តិថ្មីនេះមានបាត់មេភូមិមេឃុំមកពីតំណាងគណៈបកផ្សេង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 អញ្ចឹងបាទអញ្ចឹងសង្ឃឹមថាអ្វីនឹងធ្វើឲ្យមានការល្អប្រសើរឡើងវិញតែម្ដងបាទអញ្ចឹងអរគុណបងប្អូនប្រជាពលរដ្ឋឃើញថាបងបងនីមួយនីមួយបងខ្លះទៅក៏ការពារមកសុំសក្ការីមកសុំរូបបាទមានស្មៀនបន្តិចមកហើយសុំសំឡេងម្ដងទៀតមកឲ្យបងប្អូនប្រជាពលរដ្ឋលោកបានស្ដាប់ទាំងអស់គ្នាជាមួយខ្ញុំរតនាតែម្ដងបាទសំឡេងបាទយ៉ាងម៉េចហើយខាងសហការីញញឹមញញែមដាក់ខ្ញុំពិធីករហ្នឹងខ្ញុំបាក់ចកេះម្ដងទៀតឡើយហើយលោកសហការីចា៎នេះខ្ញុំជឿជាក់ថាបងប្អូនដែលខមមិនខាងនេះមានអ្នកខ្លះគាត់មកពីគណៈបកសង្គ្រោះជាតិមានអ្នកបាទសុំសំឡេងសុំសំឡេងណាសុំសំឡេងសំឡេងម្ដងទៀតមករូបភាពមិនសុំសំឡេងណាបន្តថ្ងៃទេអឺឥឡូវខ្ញុំមើលងាយណាស់ខ្ញុំទៅមើលខ្ញុំមើលងាយអើយកបានខ្ញុំចាំកាត់មានសិនចាំសកាត់មើលងាយទេអឺឥឡូវបាទទូនីតិភារកិច្ចរបស់គេទេខ្ញុំដឹងហើយតែខ្ញុំចង់ខ្ញុំក្រៃច្បាប់បានថាកុំឲ្យយត្រាចេញវិធានការមែនណាហេឥឡូវមានរឿងអីដែលលោកឯងពិនិត្យត្រាអាហើយចុះខ្ញុំដាក់នៅក្នុងបន្ទប់តាតែមានបានមានរឿងអីដែលលោកឯងមិនពិនិត្យត្រាខ្ញុំណាលើទី1ណាខ្ញុំបានលោកគ្រូឲ្យមើលនេះបាទដាក់នៅក្នុងបន្ទប់ហើយខ្ញុំនៅក្នុងហ្នឹងខ្ញុំមានសិទ្ធដាក់នៅកន្លែងណាទាំងអស់ថ្ងៃណាខ្ញុំដាក់កន្លែងណាទេថ្ងៃណាដាក់កន្លែងណាទេត្រាខ្ញុំខ្ញុំឈ្មោះអត់ដឹងទេមកនៅក្នុងនេះថតទឹកនេះយកមើលយកមើលយកមើលទៀតប៉ុនមើលបានតែមួយថ្ងៃហ្នឹងណាចឹងមើលហេតុអីមានសិទ្ធិបណ្ដិតរត់ចា៎នាងខ្ញុំជឿជាក់ថាបងប្អូនដែលកំពុងទស្សនាមានបងប្អូនខ្លះមកពីគណៈបកសង្គមជាតិមានបងប្អូនខ្លះគាត់ជាអ្នកគ្រប់គ្រងគណៈបកប្រជាជនហើយនាងខ្ញុំជឿជាក់ថាបើសិនជាបងប្អូនខ្លះដែលគាត់គ្រប់គ្រងគណៈបកប្រជាជនក៏គាត់មិនចង់ឲ្យចង់ឃើញបងស្រីធ្វើនៅប្រើនៅពាក្យសម្ដីបែបនេះទៅកាន់គណៈបកលោកមេឃុំដែរចា៎ព្រោះមែនតបងស្រីម្នាក់ឯងដែលធ្វើឲ្យគេវាតម្លៃគណៈបកប្រជាជនទាំងអស់មិនអញ្ចឹងលោករតនាបងប្អូនខ្លះគាត់តែមកពីអតិរិទ្ធរបស់គាត់ទេហើយអ្នកខ្លះហ្នឹងគាត់មកពីគណៈបកសង្គមជាតិទាំងទៅគាត់អាចនឹងថាគាត់កាន់ជើងទៅដល់មេឃុំគាត់ទាំងទៅដែលរឿងពិតយ៉ាងណាបងប្អូនមិនទាន់អាចធ្វើការវិនិច្ឆ័យអីព្រោះយើងមិនទាន់ដឹងទេថាហេតុអីបានវាឈានដល់ដំណាក់កាលហ្នឹងវាមានការថតនៅវីដេអូអីផ្សេងផ្សេងយើងក៏មិនដឹងរឿងពិតយ៉ាងណាដែរអ្វីដែលសំខាន់គឺយើងគ្រាន់តែពន់នឹងហ្នឹងហើយអ្វីដែលសំខាន់ធានអង្គចង់បានបំផុតនោះចង់ឲ្យអ្នកទាំងពីររួមរងគ្នាតែមួយចាមានចិត្តគំនិតតែមួយដើម្បីប្រយោជន៍ជាតិប្រយោជន៍រួមប្រយោជន៍ប្រជាពលរដ្ឋចាធ្វើជាឆ្អឹងធ្វើជាមូលដ្ឋានសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងអញ្ចឹងសម្រាប់បងលីវងក៏ថាលោកពិធីករនិយាយធម្មតាបានហើយកុំស្រែកពេកណាជាពរដ្ឋមួយចំនួនណាបងប្អូនបើមិនស្រែកដាក់គាត់ទេគាត់មិនភ្ញាក់ទេនិយាយរបៀបបាទញញឹមញញែមសម្ដីទន់ភ្លន់ទៅពួកគាត់ហ្នឹងពួកគាត់មកមកយើងវិញទាំងកាកតែម្ដងទាំងកាកតែម្ដងរឿងនេះបាទកើតឡើងច្រើនដងច្រើនលើច្រើនសាទៅហើយអញ្ចឹងបងប្អូនចង់ឲ្យខ្ញុំវិភាគរឿងនេះខ្ញុំវិភាគហ៊ានតែខ្ញុំវិភាគលម្អៀងទៅខាងស្មៀនបងប្អូនជេរខ្ញុំទៀតធ្វើខ្ញុំវិភាគទៅខាងលោកមេឃុំមើលជេរខ្ញុំទៀតបើសិនជាខ្ញុំវិភាគថាណាយ៉ាងណាក៏មិនគួរណាជាជំទុកឬក៏ជាស្មៀនស្ដីឲ្យលោកមេឃុំចឹងទេឧទាហរណ៍ចឹងណាឬក៏លោកមេឃុំមិនគួរត្រៀមកាមេរ៉ាថតចឹងទេដោយមានគម្រោងអីទុកចឹងអីចឹងណាធានាថាបងប្អូនក៏លេងខ្ញុំតែម្ដងលេងខ្ញុំតង្ការថាខ្ញុំបាទនេះមិនលោករដ្ឋសាវិភាកអីចឹងមិនត្រូវលោកអត់មានសិក្សារឿងរ៉ាវឬក៏តេសួរច្បាស់បាទខ្ញុំអត់វិភាកទេខ្ញុំចង់ឲ្យខ្មែរយើងរួមតែមួយបាទឃើញអ្វីខុសកែទៅកុំឃើញអ្វីខុសទៅទាំងងងឹតងងុលណាឃើញទាំងងងឹតងងុលចឹងទាំងបងបងគាត់គ្រប់គ្រងរៀងខ្លួនណាទាំងបងបងខាង CPP នឹងក៏គាត់ក៏មានមុំមានតក្រហីកសម្រាប់គាត់ច្បាស់លាស់ច
ចឹងបងបងខាង CNP ហ្នឹងគាត់ក៏លើកពីតក្កលិករបស់គាត់នឹងមានមុំរបស់គាត់ច្បាស់លាស់ដូចគ្នាប៉ុន្តែបាទយើងស្អែកនៅតែឃើញមុខគ្នាបុឆ្លោះគ្នាអញ្ចឹងស្អែកមិនឃើញមុខគ្នាមិនសូវអីទេប៉ុន្តែស្អែកយើងនៅតែឃើញមុខគ្នាបាទសូមបាទគិតប្រយោជន៍រួមផងសូមគិតប្រយោជន៍រួមផងពេលដែលមេឆ្លោះគ្នាអញ្ចឹងទៅណាអ្នកដែលវាក់ជាងគេបងប្អូនប្រជាពលរដ្ឋអ្នកដែលធ្លាប់ធ្វើការនៅក្រុមហ៊ុនបងប្អូនដឹងហើយធ្វើការនៅអង្គភាពណាមួយបងប្អូនដឹងហើយតាមេឆ្លោះគ្នាកូនចៅពិបាកហើយពិបាកតែម្ដងបើសិនជាកូនចៅឆ្លោះគ្នាមិនស្អីទេណាចាណាមេអាចជម្រួលបានទោះបីជាកូនចៅហ្នឹងមកពីគណៈបណ្ណាក៏ដោយឆ្លោះគ្នាមេអាចជម្រួលបានបើសិនជាមេត្រូវគ្នាប៉ុន្តែបើសិនជាមេឆ្លោះគ្នាវិញបាទរអិនណាទេបងប្អូនឯងមានតែចែកឆ្នាំងចែកចានចែកកោចែកតងារគេទៅចាណាអរគុណសម្រាប់ការតាមដានរបស់បងប្អូនប្រជាពលរដ្ឋតែខ្ញុំសូមមិនវិភាគទៅលើរឿងនេះទៅទេប៉ុន្តែសូមឲ្យបងប្អូនទាំងអស់គ្នាបាទ comment ឬក៏នេះសនំពោទៅលើបាទវីដេអូនេះគិតផងថាគាត់ឆ្លោះគ្នាអត់មានចំណេញអីទេតើយើងចង់ឃើញនៅបាទការឆ្លោះគ្នាដល់ពេលណាទៀតការជេរគ្នាដល់ពេលណាទៀតបើនិយាយរឿងជេរវិញបាទបងប្អូនដឹងហើយមកខ្ញុំប្រាប់ទេណាបាទបងប្អូនដឹងហើយមកខ្ញុំប្រាប់ទេឥឡូវនេះកំថាអេជេរគ្នាក្នុង Facebook ជេរគេក្នុង Facebook ប្រមាថគេក្នុង Facebook ឬខ្លួនអត់ទេណាទៅទៅពីអ្នកថ្មីថ្មីផងអញ្ចឹងអ្វីដែលធៀបនឹងបារម្ភជូនបងប្អូនប្រជាពលរដ្ឋទេលោកខ្លះគាត់ថាអញ្ចែគាត់ថាខ្ញុំនៅនោះកន្លោះកលៀនគ្មានអ្នកណារហូតខ្ញុំឃើញទេចាតែខ្ញុំថតហើយខ្ញុំ Facebook ខ្ញុំជេរហើយអត់ណារហូតខ្ញុំឃើញតើនៅអត់ណាបាទមានអីបាទជាប់នឹងហ្នឹងអញ្ចឹងអ្វីដែលជាគោលម្ដងល្អរបស់កម្មវិធីគោលម្ដងល្អរបស់កម្មវិធីដូចជាបងប្រសានបន្ទឿនអញ្ចឹងគាត់រិះគន់ណារិះគន់អ្នកដែលគ្រប់គ្រងគាត់អញ្ចឹងណាប្រកបឲ្យគាត់ធ្វើអញ្ចេះបើគាត់បង្គាប់ឲ្យគាត់ធ្វើជុះឲ្យធ្វើចោលអញ្ចឹងណាគាត់ថាអីដល់ពេលខ្ញុំចាប់គុកទៅមានអាយុបាយខ្ញុំហូបចែអញ្ចឹងបងប្អូនគួរតែគិតនៅចំណុចហ្នឹងផងដែរអរគុណអញ្ចឹងទៅកាន់ព័ត៌មានមួយទៀតដែលជាព័ត៌មានក៏កំពុងតែក្តៅផងដែរចាជ្រូកណាពីប្រទេសវៀតណាម